បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជូនវីដេអូមួយទៀតហើយទាក់ទងនឹងការដាក់បាគោបងប្អូនបាទចំពោះដាក់បាគោហ្នឹងមានន័យថាយើងត្រូវដឹកគោញីយកមកដាក់ខាងបាខាងគោឈ្មោលបងប្អូនអានេះគឺគោខាងបាណាខាងបាគេគេចាំតែរងចាំទេ បានចំពោះការដាក់បាគោនេះគឺទាក់ទងនឹងតម្លៃគឺតម្លៃទៅលើខាងបាឈ្មោលបើសិនជាបាឈ្មោលហ្នឹងមានទៅវាល្អមានមាំកតាញស្អាតដាក់ដើម្បីដាក់ទៅលើអឺបាញីអាស្រ័យទៅលើខាងបាឈ្មោលនឹងដែរបើសិនជាវាមើលទៅវាលយសង្ហាអញ្ចឹងទៅវាតម្លៃក៏វាទៅតាមនឹងដែរបងប្អូនបាទតែយ៉ាងហោចណាស់ក៏ចាប់ពី100000ជាងរហូតដល់20ទៅ 30ម៉ឺនដែរអាស្រ័យទៅលើបាបាទប្រភេទបានេះគឺយើងដាក់ម្ដងប្រហែលជាខ្ទង់15ទៅ20ម៉ឺនបងប្អូនបានេះវារៀងសង្ហាដែរដោយសារបានេះគឺយកមកពីបរទេសបងប្អូនបាទបានេះគឺគេហៅថាអសង្ហាបងប្អូនបាទ។